ចាសសូមគោរពនិងជំរាបសួរបងប្អូនប្រិមត្តដែលយំតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលតកតងជាមួយនឹងព្រឹត្តិការណ៍សង្គមចាសដើម្បីជំរាបជូនទៅកាន់បងប្អូនទាំងអស់គ្នាបានដឹងផងដែរចាសគេមានចំណងជើងថាឲ្យតែយ៉ាងនឹងយ៉ាងនឹងចាសស្លាប់មុនអាយុមិនខានឡើយចាសរាជធានីភ្នំពេញសេចក្តីរាយការណ៍បឋមឲ្យដឹងថាចាសមានការចុះបង្ក្រាបនៅទីតាំងសិប្បកម្មចាសលីងកាហ្វេអត់ជីហៅមួយកន្លែងដែលសង្ស័យមានលាយសារធាតុគីមីដែលប្រតិបត្តិការនេះធ្វើឡើងតាំងពីវេលាម៉ោង 9:30 នាទីព្រឹករហូតដល់ម៉ោង 1 រសៀលចាសនៅថ្ងៃទី27ខែមេសានេះស្ថិតនៅត្រង់ចំណុចភូមិឌួងក្នុងសង្កាត់ព្រែកភ្នៅខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញចាក្នុងប្រតិបត្តិការនេះធ្វើឡើងដោយគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលក្លែងក្លាយដែលបង្កគ្រោះថ្នាក់មានហានិភ័យខ្ពស់ដល់សុខភាពនិងសុវត្ថិភាពក្រសួងមហាផ្ទៃដែលចូលរួមដោយលោកឧត្តមសេនីយ៍ទូចចាយុទ្ធាចាអនុប្រធានលេខាធិការដ្ឋានលោកឧត្តមសេនីយ៍ត្រីខាត់លីណាអនុប្រធានលេខាធិការដ្ឋានចាលោកវរៈសេនីយ៍ឯកឈិនគីមចាឈិនកឹមធុយអធិការខណ្ឌព្រែកភ្នៅលោកឈាវស៊ីវុធាក្រឡាបញ្ជីចាលោកកុងវុធីចាតំណាងកម្មគនត្រូលចាព្រមទាំងលោកងិនពេជ្រចាព្រះរាជអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញចាសេចក្តីរាយការណ៍បន្តថាការបង្ក្រាបនេះត្រូវកម្លាំងរងចាសំទោសត្រូវកម្លាំងរកឃើញវត្ថុធាតុដើមដែលមានសារធាតុគីមីសរុបជាង5ពីតោនឯណោះចាសម្រាប់ផលិតលាយជាមួយកាហ្វេចាសក្នុងនោះមានសណ្ដែកសៀងពោតប៊ឺប្រេងនិងសារធាតុគីមីផ្សេងទៀតចាសកំឡុងបានធ្វើការឃាត់ខ្លួនមនុស្ស2នាក់ចាសម្នាក់ឈ្មោះចាសចៅកុនធាភេទស្រីអាយុ56ឆ្នាំជាម្ចាស់សិប្បកម្មនិងម្នាក់ទៀតឈ្មោះសឿងស្រីណាភេទស្រីអាយុ26ឆ្នាំជាអ្នកលីងកាហ្វេដើម្បីធ្វើការចាសសាកសួរបន្តចានេះបងប្អូនរូបភាពចាក្របពោតឆៅក្របស្ដែកចាអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដាននៅវីដេអូមួយនេះផងដែរចាសូមកុំភ្លេចជួយចុច Subscribe Like និង Share ម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗបន្ថែមទៀតផងដែរចាសូមអរគុណ